ពាក្យថាទ្រាំគឺជាពាក្យមួយម៉ាត់ដ៏សាមញ្ញតែវាជាពាក្យដែលខ្ញុំតែងតែប្រាប់ខ្លួនឯងរាល់ថ្ងៃគ្រប់ពេលវេលានិងគ្រប់ដង្ហើមចេញចូលទ្រាំនឹងការនឿយហត់ទ្រាំនឹងសម្ពាធជីវិតទ្រាំនឹងពាក្យសម្ដីមើលងាយនិងការមិនយល់ចិត្តពីមនុស្សជុំវិញខ្លួនមនុស្សជាច្រើនឃើញយើងញញឹមតែមានតែខ្លួនឯងទេទើបដឹងថាខាងក្នុងបេះដូងវាហត់នឿយប៉ុណ្ណាពេលខ្លះចង់ទម្លាក់ចោលគ្រប់យ៉ាងចង់យំខ្លាំងៗឲ្យធូរទ្រូងតែស្ថានភាពមិនអនុញ្ញាតឲ្យយើងទន់ជ្រាយឡើយបើយើងមិនទ្រាំបើយើងមិនតស៊ូតើអ្នកណានឹងមកឈឺចាប់ជំនួសយើងអ្នកណានឹងមកក្រាបរងជំនួសយើងចងចាំថាការលះបង់និងការអត់ធ្មត់នៅថ្ងៃនេះមិនមែនគ្មានន័យនោះឡើយថ្ងៃណាមួយភាពអត់ធ្មត់របស់អ្នកនឹងផ្លាស់ប្ដូរមកជាផ្លែផ្កាដ៏ផ្អែមល្ហែមនិងជាក្តីសុខដ៏ពិតប្រាកដស៊ូឡើងខ្លួនឯងដើរទៅមុខបន្តទៀត